អរគុណដល់អ្នកសហការឧបត្ថម្ភអរគុណដល់ហេយនដៃអេសធាប្រៃលំអិលសម្រាប់ពិភពលោកអរគុណដល់ភេសជ្ជៈបើកម្លាំងឆេមពៀនជម្រើសទី1របស់ទឹកទី1គូអន្តរជាតិចុងក្រោយសម្រាប់កម្មវិធីថ្ងៃអាទិត្យនេះបាទតើមាសច័ន្ទមានឬក៏ចែកនួនដេងយឹមបាទនៅស្រុកសៀមគេហៅថាអាចែកអាចែកហ៎បាទអាចែកយើងកុំច្រឡំថាគាត់ឈ្មោះចេកនួនមិនមែនចេកនួនទេបាទគាត់ឈ្មោះចេកសរ G A C K បាទតាខ្មែរយើងបាទឲ្យតែស្រួលហៅគឺហៅជាប់មាត់បាទបាញ់មែងគឺថុលមករាទៅមួយហើយនៅឡើយមាសច័ន្ទមានមើលក្បាលពោះដូចជាចង់ដោះតិចហើយសម្រាប់ច័ន្ទមានបាទបើកែទាត់ជើងក្រោមខ្ញុំទាត់មុនវិញបាទអើច្រឡើមើលចង់សាក់អីហើសាក់មើលចង់ទាត់ពោះណាបាទអត់ទេកន្លែងហ្នឹងហាមឃាត់បាទទាត់ក៏អត់បានដែរព្រោះមានកញ្ចប់ត្រស្រោបពីលើបាទលេជើងក្រោមទៅវិញទៅមកមើលបាទថាមានច័ន្ទមានខ្លាំងជាងក្រោមឥឡូវចែកនូនដែងយឹមពពួនលេជើងក្រោមមើលបាទតែលេជើងក្រោមបាញ់មិញទៅមួយបាត់ហើយបាទថោណារ៉ាចាញ់បន្ទុឆានឆៃផ្លាត់មកដៃបាទផ្លាត់ចូលវាយថាដាក់គ្នាទៅផ្លាត់ត្រូវមកដៃហើយញ៉ាកដារាប់ដល់8នៅទឹកដូចជាទឹក2បាទតែជើងក្រោមតែជើងក្រោមបាទចែកនៅរក្សាចំហបានដដែលកងខ្មងពីរជើងបាទចែកនួនយកខ្មងរងវិញផោះផោះដូចគ្នាទៀតស្ទងបដាបាទបញ្ចេញអាវុធមកជើងរបស់ចែកនួននេះលឺសូរតែផ្លាប់បាទអបជើងរបស់ចែកនួនចូលកណ្ដិតអមមានច័ន្ទមានសុខផ្លាប់បាទសម្លេងហូរឡើងកើតឡើងបាទពេញសង្វៀនលើសថាអូបាទអូនឹងមិនដឹងហូរថាប្រសើរឬក៏ហូរថាឈឺមិនដឹងម៉េចទេនេះបាទសម្លេងហូរចេញពីធម្មជាតិបាទឥឡូវយើងចាប់ទឹកទី1ហើយយើងសម្រាប់មកផ្លែសិនទស្សនិកជនបន្តិចទៀតទឹកទី2បាញ់មិញចែកនួនដែងយីមកលខៀវឡាក៏ថៃនឹងគាត់ប្រពល់មាសច័ន្ទមានលេងជើងក្រោមតាបាទគាត់ប្រពល់គាត់ជើងក្រោមមុនដឹងតែច័ន្ទមានគាត់បង្កើតជើងក្រោមចាក់ទៅជាមកស្រាស្រាលស្រាស្រាលជ្រុំជើងសេះបាទចែកនួនដែងយីមចែកចែកបាទហើយចែកចាស់ស្រួលបាទគាត់ឆ្វេងមកជើងពីចែកធាក់មួយទៀតស្ដាំចាន់ចាន់មានចាន់មានកងខ្មងកងខ្មងអូខ្មងប៉ះខ្មងខ្មងប៉ះខ្មងអូអូយតែដៃជូនគាត់មួយមកបាទចាញ់ចិត្តគ្នាទេណាទៅពីនេះបាទចែកក៏ប្រពន្ធលេងប្រពន្ធលេងដូចគ្នាមើលមើលមើលណាឈឺណាអត់មើលណាឈឺណាអត់មើលចូលមិនទាត់ទេមកអ្នកដែលឈប់ទាត់គឺច័ន្ទមានមកប៉ះខ្មងមកមិនឈឺណាបាទតែទាត់ចែកឲ្យទាត់មកតំហឹងបាទតែត្រូវតម្លាស់បដូរតាមស្ថានភាពបាទព័ត៌មានប្រគួតបាទមិនអាចគាត់តម្រង់ដើមដើមឲ្យសត្រូវហ่าថាដៃគូប្រគួតដឹងចំណុចសោយើងទេបងខ្មងទៀតហើយអ្នកទាត់ក៏ឈឺអ្នករត់ក៏ឈឺតែអ្នកណាទ្រាប់ឈឺបានយូរជាងអ្នកនោះហើយបានទទួលផលល្អគូនេះតលាចោះទៅចោះពីសង្វៀនវិញតលាដាក់ញ៉ៅជើងពីរអ្នកបាទអូខេអូខេអ្នកអត់បខំទេក៏ទៅខំមកណែប្រគួតដើរដំណើររបស់ខ្លួនបច្ច
ជើងស្ដាំធាក់ចោលមួយទៀតទៀតហើយហើយហើយលោកគ្រូតាមមានកម្រៀងគាត់ចូលវិញដែរតែកំពុងតែបញ្ឆោតឲ្យចាត់មានផ្លេចខ្លួនលេខជើងក្រោមអាចអាចដូរដៃខាងលើចូលតែពីដៃដូចដូចខលតកដាតាមដើមទឹកទៀតមកអូអូយមួយពីរឡើងលើចុះក្រោមបានផ្ដាំម្ដាយពីនេះចាត់មានចិត្តចិត្តចិត្តចូលបេះកែងបាទចាត់មានលើប្រាក់បាត់ជាប់បាទជើងម្ដាយកែងអាយអូយចិត្តកញ្ញឹមអត់ដោយដំណើរអាចអាយអាយបាទដល់នៅសល់3ទឹកទៀតបាទនៅសល់3ទឹកទៀតអញ្ចឹងចាំមើលមើលខ្មងនៅណារឹងជាងមើលក៏ផ្លូវនិងកពួនជើងរបស់ចែកក៏មិនធម្មតាដែរបាទកំលកំលមកប៉ិនប៉ិនណានៃដូចគ្នាដាំរបស់ចែកដាំសងទៅវិញបាទរបស់ចាត់មានហើយរបស់ចែកមានងីងោកយកគាត់ថ្មងទៀតបាទចាត់យកជើងធាក់ចោលចាក់ចតុលចាក់ចតុលធាក់ទៅឆក់លើអាយអើយចាប់ដើមប្រើបច្ចេកទេសបាទចូលជួយហើយបាទដៃរបស់ចាន់មានហាក់មិនដូចជារហ័សជាងសុលនការាកាលពីគូទី1បាទបាទហើយមានលំងន់អឺថាបញ្ចេញក្តាប់ដៃខាត់ទាំងខាវទាំងវាយត្រង់ឃើញថាមើលទៅដូចចំណងងត់មួយពីរបីបាត់ប្រាស់យកចែកតែលើកប្រាស់ធាក់ចោលជើងត្រោមនេះបាទជាការកាត់ចង្វាក់នៃការវាយចូលហើយចូលគៀកធ្វើអីបានបើផ្លាញ់ចង្វាក់បើថាបំផ្លាញតែអត់ទាត់ឆ្វេងម្ដងសម្រាប់មានចាត់មានចាំកាក់ហ្មងអត់ឲ្យនេះទេឯជែកនេះចាន់ត្រង់ចាន់មានក៏ចាន់ត្រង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 ់ទៅត្រង់មកអត់បានបន្ទុករៀបខ្លួនអញ្ចឹងត្រូវតែមានមួយចូលអត់ស្វែងដៃគាត់ស្វែងថែមជើងទៀតពីរបស់ចាន់មានអូខេអូខេមួយទៀតចែកចាន់ត្រង់ស្ដាប់មកជើងមកវិញគាត់ខ្មងរបស់ចាន់មានបងលើមួយជើងចែកបាទដូចជារឿងធ្ងន់គួរសមបុកប្រាស់មែនបាទដឹកបុកប្រាស់ចង់ប៉ៅមនុស្សជើងឆ្វេងរបស់ចែកក៏មិនធម្មតាមួយទៅមួយមកមួយជើងទៅមួយជើងមកនេះឡើងលើចែកថយទៅថយលីពូថៅឆក់ឆ្វេងមកដៃបាត់ប្រាស់ជាប់អត់ឲ្យចាន់មានបាទយកវិញបានទេបាត់ក្រោមទៀតហើយច្បាប់ចាត់មានចែកចាំតធៈទេឲ្យតែថាទាត់មិនស្រួលធាក់ចូលក្បាលពោះភ្លុកបាទ2 3ចិត្តបាត់1ចាត់មានបាន3ចប់ទឹកទី3ទឹកទី4គូអន្តរជាតិចុងក្រោយហើយចិត្តចូលហើយចិត្តលែងថយហើយបាទ3ទឹកមកនេះចិត្តថយពីទឹកងេមចាក់សុំហើយបោកបាទទួលទៅហើយបាទចាក់ចាក់បោកមាសចាន់មានមិនមានអត់មិនមានមិនមានអូបាយលុយមិនមានបាទហាក់មិនដូចជាធ្វើកាយវិការប្រាប់ថាពេលបោកបាញ់មិញខ្លួនគាត់នោះប៉ះជាមួយនឹងប្រេងខ្យល់ដែលរត់ខ្លួនចែកហ៎តែនឹងគឺជារឿងមួយហៅថាជារឿងមួយកើតឡើងដោយអចេតនាដូចគ្នាខ្លួនរបស់ចាន់មានក៏មានប្រេងខ្លួនរបស់ចែកក៏មានប្រេងហើយក៏អត់មានខុសលក្ខណៈដែរចាំបើយឺតយ៉ាវបើសិនជាអាញាកដាកាចគាត់អាចនឹងរាប់ព្រោះយើងអត់ត្រូវអាចអខានអសកម្មក្នុងការប្រកួតទេព្រោះជួងចាប់ដើមបើការប្រកួតហើយអូយចូលបាត់កាយមិនមិញนางតែចែកកិច្ចផត់បាទយកតែលើយកទៅចូលទៀតចែកជាដៃបរះខាងឆ្វេងជាប់
កាយបុករបស់ចាន់មានបុកចាប់ទទួលចិត្តហក់ចូលមាញ់មិញតែក៏អត់កាយបេះឆ្វេងម្ដងចេកចាប់ជាប់ព្រាកក្រោមស្លាប់ចាន់មានធ្វើអីមិនខើតដល់បុកចង្គងរបស់ចាន់ក៏ចេកដល់ស្ដាមពោះទឹកមកវិញសងរបស់ចាន់មានអត់ក្រាមម្ដាយទៀតចូលពោះទឹកពីដៃហើយគាត់កាត់កបញ្ញាមួយជើងគាត់ទៅផ្លាប់តែព្រោះដែរបាទជើងទៀតរបស់ចែតគាត់មួយទៀតដៅដៃក៏បានដៅជើងក៏បាន1 2 3 3ថែមមួយទៀត4 2ចាក់នួនទាំងយីមអាយយអាយយហើយផ្លេចខ្លួនចូលដៃរបស់ចែតអាចមានបញ្ហាណាបាទចាត់មានអកាសរបស់គេនៅមានល្អមែនការប្រើកណ្ដាប់ដៃតម្រង់នៃការចេញដៃមកហាក់បីដូចជាច្បាស់ច្បាស់បាទតែមិនទាន់ចូលគោលដៅមួយពីរបីមិនចំដូចគ្នាបាទចាត់មានវាយបីដៃប៉ះប្រាស់ដល់បីដៃទេគាត់ទេគាត់ទេគាត់ខ្លាញ់នេះចាប់ទឹកបកកង់ម៉ូតូនិងរថយន្ត Dixon ជាប់ធន់ក្នុងស្ថានភាពផ្លូវអរគុណលទ្ធផលលេខ1របស់សហរដ្ឋអាមេរិកគឺ Tractor John Deere ចន់ទៀឥឡូវនេះជួលបាទជួសជុល2ឆ្នាំដោយមិនគិតថ្លៃបាទសេវាជួសជុលអូហយចាប់ជើងគេបានធ្វើឲ្យអត់កើតអូយលេងធ្ងន់ធ្ងន់ហើយលេងបន្ធូរបន្ថយលេងមានអ្នកថយហើយលែងមានអ្នកថយហើយចាត់មានក៏ដើរចូលចែកក៏ដើរចូលគាត់ឆ្វេងរបស់ចែកលំជើងសេះជុំជើងសេះជុំជើងសេះចូល1 2គាត់ឆ្វេងរបស់ចាត់មាន2ជើងដល់ស្ដាំម្ដាយទៀតរបស់ចែកម្នាក់មួយជើងឆ្វេងដូចគ្នាដល់ក្បាលពោះចែកញោះញោះមុខពីរដៃឲ្យគាត់ឆ្វេងបញ្ជូនចាញ់មួយទៀតមួយអ្នកមួយជើងបាទចែកបានពីរដៃហើយចាន់មានបានមួយជើងបាទអ្នកទាំងពីរល្អដូចគ្នាល្អទាំងដៃល្អទាំងជើងសមត្ថភាពគឺប្រហាក់ប្រហែលគ្នាមែនមែនបាទចូលចាប់ផ្លៃជង្គង់របស់ចែកអ្នកកដាលោកទេសរិទ្ធបបាយដឺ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 អងីអងអអងីទឹកបញ្ញាគូនេះអត់មានអាចតបោតទឹកណាមួយទេតែទាំងពីរគាត់គណៈកម្មការទាំងប្រាប់រូបពីរបាក់ចិត្តបាក់ចិត្តការសម្រាប់ចិត្តគាត់ហ៎អងីអងីគាត់ចាក់ក៏បាននិយាយគាត់ថាគាត់សមមកគ្រប់គ្រាន់ហើយគាត់អាចទុកចិត្តខ្លួនគាត់បានបាទចឹងឃើញគាត់លេងបាទជើងក្រោមជាមួយចាន់មានមកសុបាយគាត់អត់មានភ័យភ័យព្រោះលីងបាទចាន់មានទាត់ពួតជើង5ជើងចាក់យកឈប់ត្រាប់បាន15ជើងរហូតដល់ចាន់មានលេងទាត់ខ្លួនឯងអត់ជួយអូនេះម្នាក់ដល់ម្នាក់ទាត់កាត់ណាឈឺជើងលោកថាទៀតទាត់ឈឺជើងតែតើតែមិនប្រមវាត្រូវក៏ឈឺដូចគ្នាដែរតែយើងដើរយើងត្រូវខ្លួនណាមិនមែនត្រូវមុខបាទណាដើរក៏ឈឺចុកចាប់ដែរលើដងខ្លួនស្អិតណាបាទតំពុនដៃតំពុនជើងអ្នកហាត់មិនធម្មតាទេបាទចប់ទឹកទី5ហើយចៅក្រមទាំង5រូបបានផ្ដោបន្ទុឈ្នះចាញ់ដោយមិនឯកច្ឆ័ន្ទដូច្នេះជ័យជំនះបានទៅលើបង្គោលខៀវចេកនួនដេងយីម